សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាទៅលេងនៅម្ដុំរងវងមូល58តាមខ្ញុំមើលរងវងមូល58ហ្នឹងគឺដូចជាច្រកចូលក្រុងប៉ោយប៉ែតអញ្ចឹងបើយើងជិះឡានពីពេញពីស្វាយអីមកហ្នឹងជួបរងវងមូល58ហ្នឹងគឺមានន័យថាចដល់ទីប្រជុំជនក្រុងប៉ោយប៉ែតហើយនៅជិតរងវងមូល58ហ្នឹងគឺមានច្រកដែរច្រកអន្តរជាតិដែរប៉ុន្តែជាច្រកដឹកទំនិញណាចេញចូលថៃខ្មែរអញ្ចឹងណាកន្លែងដែលយើងមកលេងថ្ងៃនេះគឺខ្ញុំធ្លាប់ថតពីមុនមកដែរព្រោះមកញឹកណាមកជិះរឿយរឿយគឺយើងជិះពីប៉ោយប៉ែតមកដល់រងវងមូល58ហ្នឹងយើងបត់ឆ្វេងហើយយើងឃើញដីវាលវាលហ្នឹងគឺនៅម្ដុំហ្នឹងឯងដីវាលវាលហ្នឹងគឺបោះគេនិងបោះគាត់គឺមានគេពូលវែងលក់ដែរអញ្ចឹងណាហើយក៏មានគេដាំចកាចកានេះចកានោះដែលថតជំនាន់មុនហ្នឹងគេធ្វើចកាដាំអាកាសាច្រើនណាដល់ពេលលើកាប់អស់ហើយគេដាំអីផ្សេងតែខ្ញុំតើបានមើលថាដាំអីខ្លះតែដែលដឹងហ្នឹងនៅចិត្តខ្លួនហ្នឹងគឺមានដាំដូងអូខេឃើញអត់តែចាំងបាននេះខ្មែររីខ្មែរក៏ថេជើងចឹងហី